channel កំសាន្តភូមិសូមជម្រាបសួរបងប្អូនក្នុងបណ្ដាញសង្គម YouTube ទាំងអស់គ្នាជាទីរាប់អានមកជួបខ្ញុំនឹងព័ត៌មានកំសាន្តជួយ share ម្នាក់មួយបើស្រឡាញ់វប្បធម៌ខ្មែរខ្ញុំចង់ឃើញកូនខ្មែរយើងបែបនេះចង់កូនខ្មែរគ្រប់រូបចង់ឃើញបែបនេះគេវាជារឿងមួយដែលគួរឲ្យរំភើបខ្លាំងណាស់នៅពេលដែលឃើញយុវជនខ្មែរយើងមួយក្រុមនាំគ្នាស្លៀកសម្លៀកបំពាក់បុរាណបែបនេះមើលទៅពិតជាគួរឲ្យចាប់អារម្មណ៍ណាស់សកម្មភាពទាំងអស់នេះបានធ្វើឲ្យមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងដល់បងប្អូនខ្មែរទូទាំងប្រទេសយ៉ាងណាមិញការស្លៀកសម្លៀកបំពាក់បែបសម័យបុរាណទាំងអស់នេះត្រូវបានរៀបចំឡើងដោយលោកសាស្ត្រអាចារ្យធំនគររាជដែលជាអ្នកវប្បធម៌ម្នាក់និងបានចុះបណ្ដុះបណ្ដាលកំណត់កូនខ្មែរគ្រប់រូបឲ្យចេះថែរក្សាវប្បធម៌និងស្រឡាញ់វប្បធម៌របស់ខ្លួនដែលជាដូនតារបស់យើងបានធ្វើការបន្សល់ទុកឲ្យកូនខ្មែរយើងទាំងអស់គ្នាមិនមែនសម្រាប់តែម្នាក់ណាឡើយដូច្នេះសូមកូនខ្មែរទាំងអស់គ្នាចូលរួមគ្នាជួយថែរក្សាគាំទ្រនិងលើកស្ទួយវប្បធម៌របស់ខ្មែរយើងទាំងអស់គ្នាជៀសវាងនៅការបាត់បង់និងប្រទេសជាតិខាងលូកយកទៅធ្វើជាកម្មសិទ្ធិរបស់ខ្លួនសូមបងប្អូនទស្សនារូបភាពខាងក្រោមសូមអរគុណបងប្អូនទាំងអស់គ្នារាល់ការតាមដានទស្សនាវីដេអូរបស់ខ្ញុំបាទសូមកុំភ្លេចចុច Subscribe Channel របស់ខ្ញុំបាទម្នាក់មួយផងដើម្បីទទួលបានវីដេអូនិងព័ត៌មានថ្មីៗជាច្រើនទៀតសូមអរគុណសូមជម្រាបលា